្រូចន្ទនេះលោកចេញពីប្រជាដីទៅជួបគ្នាក្នុងមុខប្រជាដីហ្នឹងហើយមាននៅនេះផ្ទាល់ខ្ញុំកណានិមន្តលោកគ្រូទេសនាការប្រាក់សាមគ្គីក៏លោកផលិតមើលហើយលោកដាក់ថាថ្ងៃទី20ខែឧសភា2024ទៅសំដែងពធទេសនានៅវត្តសមាធិផលខេត្តទីមន្ជ័យបាទគ្រប់ជួបសួរពុកម៉ែបងប្អូនអ្នកគ្នាបាទថ្ងៃនេះខ្ញុំមកដល់នៅវត្តសមាធិផលដែលជាវត្តព្រះអង្គវណ្ណវិស័យលោកនឹងនាំសំដែងពធទេសនានៅថ្ងៃស្អែកបច្ចុប្បន្នភាពជូនបងប្អូនទាំងអស់គ្នាសម្រាប់ថ្ងៃស្អែកគឺព្រះអង្គលោកនឹងនិមន្តមកសំដែងពធទេសនានៅវត្តសមាធិផលនេះផ្ទាល់ហើយដើម្បីជាច្បាស់ 100% អញ្ចឹងទេខ្ញុំមកផ្ដិតជូនពួកមានឥឡូវដើម្បីជួបព្រះអង្គគ្រូដែលជាថ្នាក់ដឹកនាំនៅវត្តនេះទាំងមូលព្រះអង្គនឹងលើករោអំពីពេលវេលាក៏ដូចជាកម្មវិធីទាំងស្រុងតែម្ដងបងប្អូនតោះស្ដាប់ព្រះអង្គដូចតទៅវត្តសមាធិផលហៅវត្តលោកយួនតាវាមានពីដើមមកវត្តលោកយួននៅដល់ពេលសម័យពុទ្ធពតគេចាប់លោកយួនយកទៅស្លាប់អស់ទៅក្រោយមកគេបង្កើតវត្តឡើងវិញគឺដាក់វត្តខ្មែរអូប៉ុនវត្តនឹងវត្តយួនឬវត្តខ្មែរតើយួននៅការយួននៅវត្តលោកយួនឈ្មោះវត្តពឹងធៀងវត្តពឹងធៀងវត្តយួនកោះកោះសមាធិអញ្ចឹងណាបើយើងប្រែមកជាភាសាខ្មែរដល់ពេល1979គេបង្កើតរដ្ឋាភិបាលឲ្យបង្កើតវត្តឡើងវិញក៏យើងចាប់ដើមរៀបចំឲ្យទៅជាវត្តខ្មែរដូចមុនទៅជាវត្តសមាធិផលគណាគណាអញ្ចឹងវត្តនេះបើនិយាយពីទីតាំងវិញគឺនៅកណ្ដាលក្រុងហ្មងណានៅកណ្ដាលក្រុងគណាគណាហើយបើសិនជាញាតិញោមចង់អញ្ជើញមកបើសួរតែឈ្មោះវត្តកល់តែម្ដងឬមិនដែរបើតាមចាស់ពីដើមតើតើគេហៅថាវត្តលោកយួនបានស្គាល់អូតួអ្នកតំបន់ហ្នឹងថាវត្តលោកយួនគេស្គាល់ហើយស្គាល់ដាក់ឈ្មោះបល័យហើយយត់ស្គាល់ទេអត់ស្គាល់ទេមានចិត្តដែរគាត់វត្តលោកយួនវត្តលោកយួនអូកណាកណាអញ្ចឹងដើម្បីកុំឲ្យខាតពេលខ្ញុំមិនណាចង់សួរព្រះអង្គគ្រូទៅថានៅក្នុងវត្តនេះចាប់ដើមកម្មវិធីព្រះអង្គគ្រូធម្មពនៈវិស័យនឹងមកនៅក្នុងកម្មវិធីអីដែរបងគ្រូកម្មវិធីបុណ្យការប្រាក់សាមគ្គីនិងឆ្លងសមិទ្ធផលនានាឆ្លងអីដែរបងគ្រូឆ្លងផ្លូវចាក់បេតុងមកកវត្តនេះមកពាត់ទៅចេះទៅដល់នោះវិញហើយកត់ប្រាងនៅខាងក្រោយនោះ3ប្រាងហើយក្នុងអាកត់តាមនេះក៏អត់ទាន់ឆ្លងទេដែលធ្វើនោះគឺខ្ញុំចាប់ផ្ដើមធ្វើឆ្នាំ2019ធ្វើហើយអានេះឆេអស់ទៅក៏តមកនេះតទៅនោះមកនិយាយទៅសុវត្ថិផលនេះជឿចាក់ដីជាអីចឹងនិមន្តព្រះអង្គគ្រូធម្មវណ្ណរស័យប្រមាណខែហើយព្រះអង្គគ្រូបើតាមការនិមន្តនោះគឺតាំងពីខែ11នៅប្រទេសឥណ្ឌាអូនិមន្តនៅឥណ្ឌាផ្ទាល់ជួបគ្នានៅឥណ្ឌាផ្ទាល់កន្លែងព្រះអង្គត្រាស់ដឹងហើយទីកន្លែងផ្ចិតនៃផែនដីណាកណាព្រះអង្គគ្រូពេលនោះគាត់ជួនថ្មដើរតាក់សិនជុំវិញប្រជាដីព្រះអង្គគ្រូចន្ទនេះលោកចេញពីប្រជាដីទៅជួបគ្នាក្នុងមុខប្រជាដីហ្នឹងហើយអូពេលដែលព្រះអង្គទៅឥណ្ឌាហ្នឹងណាពេលដែលទៅឥណ្ឌាខែ2កណាកណាកណាព្រះអង្គហើយមុនទៅទៅបានដល់ពេលនោះលោកស្គាល់ថ្មទៅពេលជួបគ្នាអោបគ្នាសន្និសីទគ្នារួចទៅក៏ថ្មថាខ្ញុំកណានិមន្តលោកគ្រូទេសនានៅវត្តខ្ញុំកណាម្ដងបុណ្យអីដែរប្រាប់លោកថាបុណ្យផ្កាប្រាក់សាមគ្គីដល់ពេលអញ្ចឹងលោកថាកណាចាំទៅវិញចាំគិតគូរអញ្ចឹងទៅក៏មកវគ្គផ្សាដល់ក្រោយមកទៀតយើងទៅមុនចូលឆ្នាំមុនចូលឆ្នាំទៅវត្តស្អីបញ្ញាស្អីគេគោលបញ្ញាមង្គលបញ្ញាទៅមង្គលបញ្ញាពេលនោះលោកកំពុងតែដើរបក់ផ្លិតអញ្ចឹងណាដល់ពេលចាអាត្មាក៏ឈរត្រឹងលើមហារោងហ្នឹងក៏ឈរចាំមើលគណាបងដល់ពេលលោកឡើងទៅដល់លើរោងរកស្ទុះវ៉ាទៅជួប
ហើយក៏លោកអោបអោបស្មាតើក៏មហាជនបរតាត់ហ្នឹងមើលព្រាបអញ្ចឹងទៅណាកណាកណាក៏អញ្ចឹងទៅក៏បានសន្និសីទគ្នាស្មាក៏ហុចក្រដាស់ប្រូក្រាមស្មាវាយទៅប្រូក្រាមទៅហ្នឹងកាលហ្នឹងកណាហុចទៅក៏លោកផលិតមើលយេលោកក៏ឲ្យកូនសិស្សលោកយកទុកហើយលោកថាឲ្យយើងចាត់ចែងតាមប្រតិបាលកណាដល់អញ្ចឹងស្មាក៏មកវិញដល់មកវិញស្មាក៏តំណាក់តំណងលោកឲ្យក្នុងគណៈកម្មការស្មាក៏វាយធ្វើច្បាប់ឆ្លងកាត់ខេត្តឆ្លងកាត់ក្រុងកាត់ចៅសង្កាត់កាត់ក្រុងកាត់ខេត្តរួយទីធំកាយក៏យកទៅជួបលោកនៅកម្មវិធីបុណ្យឆ្លងស្ពានថ្មបុរាណអូនៅថ្ងៃវត្តវត្តសុទ្ធម្ដងវត្តសុទ្ធម្ដងកណាហ្នឹងថ្ងៃទី22កុំនិយាយចុងក្រោយហ្នឹងហើយក៏ជួបលោកស្នេហ៍សាឡាក៏យើងស្ទុះទៅប្រគេនលោកទៅក៏លោកយកមើលបងលោកមើលក៏បខំឲ្យលោកសញ្ញាណាលោកថាមិនអីទេមិនអីទេមិនបាក់សញ្ញាចាំលោកគ្រូមុនទៅវិញសិនហើយចាំណែកណាតនេកណាថតសញ្ញាចាំថតប្រគេនអូកណាយេដល់ពេលយើងចេះតន្ទឹងមើលផ្លូវបាត់មើលផ្លូវបាត់ទៅស្រាប់តែក្រោយមកឃើញបាញ់មកតាមទេលេក្រាមណាកណាលោកដាក់ថាថ្ងៃទី20ខែឧសភា2024ទៅសំដែងប្រធានទេសនានៅវត្តសមាធិផលខេត្តទីមន្ជ័យទៅប្រទេសមិនដែរបងអូអូពេលអញ្ចឹងអូណាអូច្រើនខែដែរណាហ្នឹងហើយវាមួយខែកណាកណាតាំងពីនៅឥណ្ឌាមកបើតាំងពីនៅឥណ្ឌាតាំងពីជួបលោកខែ2កាលហ្នឹងកណាអូព្រោះអាត្មាទៅឥណ្ឌា2ដងមកពីអាមេរិកអាត្មាចូលនៅឥណ្ឌាខែ11មកដល់ស្រុកខ្មែរខែ2អាត្មាទៅម្ដងទៀតបើនិយាយទៅចែកចូលតាំងពីនៅឥណ្ឌាអូតាំងពីនៅឥណ្ឌាកណាបងគ្រូប៉ុន្តែវត្តធំបំណងផងនោះតាំងពីអាត្មានៅអាមេរិកនោះអូពេលអាត្មានៅអាមេរិកដែលល្បីបងល្បីពីពេញស្រុកខ្មែរអាត្មានៅនោះអាត្មាសពឃើញលោករាល់តែយប់នោះកណាបងសពឃើញលោកដូចវាមាននិស័យកណាសពឃើញលោកនាំអាត្មាដើរលេងរុកព្រៃរុកអីណាគេបានទៅវាអារម្មណ៍នោះចិត្តតែចង់បានលោកទៅរហូតដល់ពេលបោមុនទៅលោកទទួលនិមន្តបានអញ្ចឹងក៏អរដូចជាផ្កាឈូករីកអញ្ចឹងឯងកណាបងកើតបិទេកណាកណាសប្បាយគិតថាបងនឹងបាននិមន្តមកជន់ទឹកដីនេះហើយវាគាត់ជួនអាត្មាហ្នឹងវាជាអនុគុណក្រុងស្រីសុផាន់ផងកណាអូហ្នឹងហើយអញ្ចឹងចង់បានមកកាន់ទីនេះជាកិត្តិយសសម្រាប់ផ្លាក្រុងស្រីសុផាន់អនុគុណអឺគ្រូអនុគុណអាចស្មើនឹងច្បាយស្រុកហ្នឹងបងស្មើច្បាយស្រុកមកច្បាយស្រុកប៉ុន្តែយើងខាងសាសនាខាងសាសនាខាងសាសនាហើយជួបបងគ្រូនិមន្តច្រើនដងអញ្ចឹងហើយបងគ្រូមានថាឃើញដល់តាមពមុនរហូតប្រមាណបានធំដែរតែណៃធំដែរដល់ជុំដល់អនុគុណរៀងធំដែរអត់លោកដឹងដែរពួកលោកលោកទាំងអស់កូនលោកមានបដិសន្ធារកិច្ចល្អដែរណាដោយថាមន្ត្រីសង្ឃយើងខាងក្នុងឆ្នាំណាកណាអឺលោកប្អូនដានោះក៏ស្គាល់អាត្មាតាមពីនៅឥណ្ឌាកណាហើយដល់ពេលអាត្មាទៅហ្នឹងគឺសង្ឃឹមលោកប្អូនដានឹងអ្នកនាំសារណាដល់ពេលលោករវល់ទៅក្រៅទៅក៏លោកចុចទូរស័ព្ទបោះដៃទៅឲ្យគ្នាលោកកណាហើយប្រហែលតែយើងចូលទៅដល់វត្តលោកដើរមកដឹកដៃទៅរកកន្លែងឆាន់ហើយព្រះអង្គចារតការព្រះអង្គសូលីអីហ្នឹងគឺលោកប្រតិល្អប្រតិល្អណាកណាអញ្ចឹងកណាមិត្តភាពរវាងលោកក្នុងអាត្មាហ្នឹងគឺថាมันអាចพลิกបានទេគឺការចងចាំអាការដែលប្រតិសន្ធរកិច្ចរបស់លោកណាហើយព្រះអង្គគ្រូច័ន្ទមនីហ្នឹងគឺលោកគ្រាន់តែក្លេកឃើញលោកដូចចំណាំចំណាំបានលោកថាកណាស្គាល់តើកណាមិនพลิกបានព្រះមហាថៃនោះយ៉ាងកណាកណាយ៉ាងไงគាត់ហើយដល់ពេលក្រោយមកចេះរំពឹងថ្ងៃណាចេះអញ្ញាទេអាត្មាមុនហើយអាត្មាប្រាប់ថាខ្ញុំកណាត្រូវទៅអាមេរិកផងកណាយ៉ាងណាយ៉ាងណាលោកគ្រូ
នេះលោកចន្លោះក្នុងថ្ងៃទី5រហូតដល់ថ្ងៃទី25លោកគ្រូដាក់ពេលណាក៏បានព្រោះខ្ញុំមិនណាត្រូវទៅអាមេរិកវិញតែនេះចប់ប៉ុននេះត្រូវតាមអាមេរិកថ្ងៃ21នេះអូចប់ភ្លាមទៅភ្លាមចប់ប៉ុនហើយយើងឡើងទៅភ្នំពេញដល់ទៅទៅដល់ភ្នំពេញព្រឹកឡើងថ្ងៃ21ល្ងាចម៉ោង5ម៉ោង4យើងចូល check in ម៉ោង 11:45 នាទីឡើងយល់មកទឹកប្រតិព្រះអង្គគ្រូពេលដែលជួបសន្ទនាជាមួយព្រះអង្គធម្មវនៈបសីច័ន្ទមនីទឹកប្រតិលោកសំដីសំដៅសង្ឃដែលការលោកមិនដែរខុសពីទេសនាឬក៏មិនដែរសំដីសំដៅលោកគឺមនុស្សអត់ចេះប្រកាន់ខ្លួនហើយលោកបើតាមអាត្មាគិតពិចារណាដែលអាត្មាធ្លាប់ស្គាល់លោកហើយមកទោះបច្ចុប្បន្នដែលលោកល្បីណាគឺណាគឺលោកពីដើមមិញលោកស្លូតអត់ចាំបានទេថាបងគ្រូស្គាល់មុនពីដើមស្គាល់តើអត់ទាន់ល្បីគេហ្នឹងស្គាល់តាំងពីអត់ទាន់ល្បីតាំង2018អអ2018បើការលោកមុនមកពីថៃតន្ទាមិនទន់ជុំទេជុំនៅតន្ទាដើរឆាន់អីជាមួយគ្នាតាស្គាល់យូរដែរស្គាល់យូរហើយក៏ប្រទេសលោកគឺស្អាតល្អណាស្គតសង្គមសុភាពអញ្ចឹងទៅណាហើយដល់ពេលជប់លោកហើយក៏ដែលលោកល្បីប៉ុណ្្នឹងហើយក៏លោកអត់ភ្លេចយើងទេលោកសុខចិត្តស្ទុះទឹកអោបយើងណាហ្នឹងហើយនៅម្ដងដូចគ្នាដល់ម្ដងអោបគ្នារាក់ទាក់ហ្នឹងហើយបើនិយាយទៅជានិស័យណារវាងលោកគ្រូនឹងឯនឹងអាត្មានឹងដូចជានិស័យគ្នាមិនអញ្ចឹងណាហ្នឹងហើយត្រូវហើយមាននិស័យបាននិមន្តបានមាននិស័យហើយអាត្មាក៏ពេញចិត្តត្រេកអជ្រះថ្លាក្នុងដែលលោកបានល្បីហើយក៏ធ្វើឲ្យបរិស័ទដែលគេគ្រប់គ្រងដែលគេជ្រះថ្លាគេបូជាកសាងនេះកសាងនេះក៏អាត្មាក៏ត្រេកអរីករាយតាមគណាបងអត់ដែលមានចិត្តជាញាតចងល់ចំណែននេះក៏អត់ទេមានតែគ្រប់គ្រងលោកគណាគណាគ្រប់គ្រងតាសាធុកឲ្យបានអញ្ចឹងឲ្យជ្រឿនអង្គទៅជីវិតរដ្ឋសាសនាគណាតាពេកហើយត្រឡប់ចូលមកដល់វងវត្តនេះវិញតើនៅក្នុងវត្តនេះមានប្រសង់ប្រមាណអង្គដែរបងវត្តនេះប្រសង់ជាទូទៅវាអត់ថាទេទេជួនកាលទៅ90ជួនកាលទៅក៏70ជួនកាលមក80ឥឡូវបច្ចុប្បន្ននេះ83អង្គមានសាលាបាលីដែរទេមានសាលាបាលីនៅកណ្ដោះអូប៉ុន្តែអានឹងសាលាបរិយសម្រាប់បង្រៀនបឋមតែបើដែលលោកដែលត្រូវប្រឡងជាប់ទៅរៀននៅពុទ្ធិកវិទ្យាល័យនៅខាងវាយចាស់ចឹងមានសាលាបាលីសម្រាប់បឋមសម្រាប់បឋមអានេះកន្លែងចំណត់ប្រសងចំណត់ប្រសងហ្នឹងហើយចំណត់លោកមកពីណាពីណីមកស្នាក់នៅហ្នឹងហើយភាកច្រើនលោករុញទៅវត្តផ្សេងផ្សេងច្រើនទៅរត់មកនេះកលាញ់បងគ្រូតិចតិចអត់ដឹងយ៉ាងណាប៉ុន្តែដាក់វត្តផ្សេងៗច្រើនទៅរត់មកហ្នឹងគណាហើយចាប់ឆ្លាក់អាត្មាធ្វើឲ្យយុទ្ធធម៌តាមបណ្ដាវត្តឲ្យចាប់ឆ្លាក់លោកណាចាប់ចំវត្តណានៅវត្តហ្នឹងអញ្ចឹងណាគណាតែដល់ពេលធៀបពិតអង្គខ្លះចាប់ចំវត្តស្វាយចាស់ឲ្យមិននៅស្វាយចាស់ទេរត់មកនេះណាអត់ដឹងមិនដែរដឹងមិនដែរហ្នឹងមិនដែរប៉ុន្តែក្នុងនេះឆាន់រួមគណាហើយបុណ្យទានអីគឺចាត់ស្មារតីភាពអត់ឲ្យលើកខ្វះនេះយើងមានជីតារាងអញ្ចឹងទៅម្ដងអង្គនេះម្ដងអង្គនោះអញ្ចឹងណាចាត់ហ្នឹងរួមមានទាំងហាន់ព្រឹកទាំងហាន់ថ្ងៃត្រង់អញ្ចឹងទាំងហាន់ព្រឹកទាំងហាន់ត្រង់អញ្ចឹងបានន័យថាមួយខែមួយខែអស់អង្គបន្តិចតោអស់ច្រើនណាស់បើគិតជាខែវាបើយើងនិយាយទៅ2ថ្ងៃមួយករុងឬក៏2ថ្ងៃ2ករុងអញ្ចឹងមានពេលខ្លះហើយបើសិនជាអត្រានៃការចំណាយក្នុងមួយខែมันលើសពី5លានទៅ6លានទេអូច្រើនកូនដូចកូនណាបងគ្រូហ្នឹងហើយច្រើនរួមបន្ទុកចាំមានប្រសងផងមានប្រសក់ផងអីផងអញ្ចឹងណាគ្នាអូគ្នាទទួលបានតើតងមួយនឹងស្អែកកម្មវិធីចាប់ដើមផងស្អែកកម្មវិធីដំណើរការគឺដែលអាត្មាក្រុងទុកនេះចាប់ដើមពីម៉ោង8តទៅ
បង8ចាប់ដើមម៉ោង8ចាប់ដើមហើយអេអាដាមអាបាខែគាត់អញ្ជើញមកចូលរួមកាត់ខ្សែបូអីយ៉ាងស្នេហ៍ស្នាមមួយជាប្រវត្តិហើយប្រហែលជាព្រះអង្គគ្រូប្រហែលជាលោកនិមន្តមកបើម៉ោង8កន្លះម៉ោង9ចន្លោះម៉ោង8កន្លះម៉ោង9នៅក្នុងកម្មវិធីយើងនិយាយចាប់ដើមដែលលោកមុនមកអាចចាប់ពីម៉ោង8ទៅម៉ោង9អញ្ចឹងណាគណៈយើងអត់បានច្បាស់ប៉ុន្តែបើសិនជាសម្ដែងធម៌ប្រហែលជាម៉ោង9ក្រុមទៅវាយខែគាត់ប្រណេះសណាល់អីនេះនោះទៅណាគណៈអូហើយក្រោយពីសម្ដែងបទចប់ហើយពិធីរាប់បាត់ប្រសង130អង្គតែយើងនិមន្តជាផ្លូវការ120បន្តែអាចលោកមកពីនីពីអាយពុនចៅសះគុណដូចជាបច្ចាតការអីនានាណាលោកចូលរួមអាចសរុបទៅអាច140អញ្ចឹងហ្នឹងព្រះអង្គគ្រូគិតថារំពឹងទេថាមានមនុស្សច្រើនអត់ដែរមានមន្ទិល2មន្ទិល2ទី1គិតថាមនុស្សមិនបានមកច្រើនទេដោយសារមានមនុស្សប្រឡាចតាវត្តនឹងទីធ្លាទូចចូលមិនចុះទេបាក់ដៅទេនិយាយដូចរៀងតូចមែនតូចទៀតអេពីហតាកន្លះណាតូចពេកទេមកបានម៉ូតូឡានអីហើយដល់ម្យ៉ាងទៀតគិតថាបើមនុស្សមកមិននឹងដាក់តំណាត់ទេវាពីធ្លាអញ្ចឹងបែរជាចូលមិនចុះមែនអីខ្លះតាមខ្ញុំមិនណាគិតថាតាមដែលខ្ញុំណាធ្លាប់ដើរថតអញ្ចឹងបងគ្រូទោះកន្លែងនេះធំប៉ុណ្ណាក៏ដោយក៏ត្រូវសាកទៀតដែរប៉ុន្តែអញ្ចឹងវាຕ້ອງសាកទៀតដែរទេតែមកបានមិនក៏អើតាមតំណាតាតាមណាអញ្ចឹងវាមិនតាក់ទងនឹងកន្លែងតូចតែធំធំក៏ចាកទៀតតូចក៏ទៀតដែរតែកន្លែងនេះនិយាយដល់ត្រង់ទៅគឺតូចចង្អៀតប៉ុន្តែបេះដូងអត់ចង្អៀតទេបេះដូងធំបេះដូងទលាយបេះដូងធំអរិយស្ដាប់ប្រសងនៃការព្រះអង្គគ្រូក៏មានប្រតិទលាយដែរជាមលុបដល់កូនចៅដែលរៀនសូត្រនៅនេះអញ្ចឹងជាសរុបរួមមកនៅថ្ងៃស្អែកព្រះអង្គគ្រូធម្មវេណៈបិស័យនឹងមកនិមន្តមកដាក់ខ្ទង់ម៉ោង8ឡើងចុះព្រះអង្គគ្រូណាចាប់ពីម៉ោង8ទៅគណាហើយខ្ញុំណាសប្បាយចិត្តណាស់ដែលបានមកហើយមនុស្សស្មានថាបានជួបព្រះអង្គដើម្បីទទួលបានដំណឹងច្បាស់លាស់ហើយជាពិសេសវត្តនេះគឺវត្តសាលាបាលីវត្តហើយវត្តសម្រាប់និស្សិតស្នាក់នៅពុទ្ធិកវិទ្យាល័យណាហើយមានសាលាណាស់ធំអីបងធំសប្បាយចិត្តមែនទែនព្រះអង្គគ្រូខ្ញុំកណាក៏អត់មានអីទេមានគ្រូមានអីសួរថែមទៀតទេគឺណាជ្រឹមទៅព្រះអង្គគ្រូមានចង់ឲ្យព្រះអង្គគ្រូផ្ដែផ្ដាំសម្រាប់បោះសັດយើងដែលសិតអញ្ជើញមកគឺគួរតែត្រៀមខ្លួនអីពេកខ្លះសម្រាប់ទេជាទូទៅយើងមិនដឹងថាអារម្មណ៍ចិត្តគាត់យ៉ាងណាណាប៉ុន្តែបើតាមដែលអាត្មាតាមដានព្រឹត្តិការណ៍ដែលកន្លងមកបំណងរបស់គាត់មកជួបមកនឹងប្រាថ្នាជួបព្រះអង្គគ្រូធម្មវេណៈវិស័យបណ្ឌិតចិនមនីព្រោះគាត់ជាទូទៅដែលឮពីពាក្យមួយទៅពាក្យមួយណាគាត់ឈឺជើងអញ្ចឹងទៅឲ្យតែបានលោកបក់ផ្លាត់ឲ្យមកផ្លាត់ហើយគឺបាត់ឈឺជើងអញ្ចឹងទៅណាដល់អញ្ចឹងយើងមិនដឹងថាយ៉ាងម៉េចដែរជាជំនឿរបស់គាត់វត្តហ្នឹងហើយវត្ថុបំណងរបស់គាត់គឺមកដើម្បីជួបព្រះអង្គមុនីហើយដើម្បីបានបាក់ផ្លាត់ទឹកសុទ្ធទឹកអីចឹងណាចុះក្តីបារម្ភបតីរបស់ព្រះអង្គគ្រូចង់ស្នើសុំញញោមយ៉ាងម៉េចដែរតើតោងនឹងបរិធានឬសម្រាមឬស្ដាប់ធ្នាប់អីចឹងប្រសិនបើញញោមអញ្ជើញមកឲ្យគាត់ប្រសាររបៀបរៀបរយទៅតាមអង្គុយតណ្ហើយអង្គុយតនឹងទៅណាមកជុំឈរនេះជាវត្ថុបំណងដែលព្រះអង្គគ្រូចន្ទមនេះក៏ដែលលោកចង់បានហើយយើងក៏ចង់បានដូចគ្នាហើយទី2គឺសរំសរោចអីអ្នកលក់អ្នកដូរឲ្យចេះរៀបចំខ្ចប់ទុកដាក់ឲ្យបានល្អទៅព្រោះអាត្មាកូនចាស់អាត្មាមានរៀបចំកធុងអនាម័យឲ្យស្រេចស្រេចទៅអញ្ចឹងណាបើប្រមូលទៅដាក់ទៅប៉ុន្តែជាទូទៅនៅនេះ
កូនចាអាត្មាស្រុកគ្នាល្អណាស់ចំណាចំណាទៅពេលដល់ម៉ោងគឺលោកបោសស្មាតហើយម៉ោង5ម៉ោង6ព្រឹកឯងលោកបោសស្អាតអស់លីងបងគ្រូកាចដឹងបានតែកូនចៅតាមអត់អត់កាចអីផងសួរលោកទៅបន្តជាចាំណាធ្លាប់ដើរថតមកចែបងគ្រូញញោមប៉ះលរៀបក្រាន់ហ្នឹងពីមុនឧទាហរណ៍ថារៀបអីហើយចឹងមកដល់ពេលដែលលោកនិមន្តមកដូចជារំភើបភ្លេចខ្លួនមិញហ្នឹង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 តែសាច់វិញគាត់ត្រេកអគាត់ត្រេកអត្រេកអភ្លេចខ្លួនហ្នឹងណាប៉ុន្តែសង្ឃឹមថាថ្ងៃស្អែកញញោមអញ្ជើញមកហ្នឹងចែឲ្យតែគាត់រៀងអត់មានរបៀបញញ៉ៃព្រះអង្គអត់ទៅជួបទេហ្នឹងហើយហ្នឹងហើយចឹងទៅជាដំណឹងមួយដែរថាបើសិនជាចង់ឲ្យព្រះអង្គនិមន្តកាត់អីតោះឲ្យស្លាក់ហ្នឹងស្លាក់ផ្លូវដើរកើតអីអញ្ចឹងមានអីទូព្រះអង្គគ្រូយើងអត់មានយើងយកដែរហើយព្រះអង្គចាំពេជ្រព្រះអង្គគ្រូណែអរគុណណាស់ដែរបងប្អូនបានមកថតផ្សាយព្រោះអាត្មាតាមដានមើលរហូតពេលណាដែលអាត្មាសឹងលួចអញ្ចឹងអាត្មាបើកមើលគ្នាជៀបផ្សាយមែនបងប្អូនគ្នាអាទាំងអស់នេះបើនិយាយទៅគឺតាមមើលដែលថតសកម្មភាពទៅឃើញថាវោហាសັບអីនិយាយបានល្អណាក្បោះក្បាយដូចថាគ្រៀវខ្លាអញ្ចឹងណាហើយម្យ៉ាងក៏ល្អដែរដែលយើងធ្វើអញ្ចឹងទៅវាជាអារម្មណ៍មួយសម្រាប់ចាស់ទុំដែលគាត់ចង់ដឹងណាគ្នាហើយចាស់ចាស់ឥឡូវចូលចិត្ត YouTube ណាកូនចៅបរៀនចេះបើក YouTube តាំងតាំងពីបងរឿស្ដីហ្នឹងហើយចាស់ចាស់គាត់ខ្លះអត់ចេះទេទូរស័ព្ទប៉ុន្តែបើ YouTube បើមិនដឹងហ្នឹង YouTube ហើយចាច់ទៅឃើញអញ្ចឹងគាត់សប្បាយចិត្តគ្នាគ្នាហើយល្អដែរដល់រឿងធ្វើអញ្ចឹងទៅក៏ឲ្យរីកសាយសบายព័ត៌មានសុខសាយដឹងតាមគ្រៀបការចាស់ចាស់ខ្លះគាត់អត់ផ្សព្វគាត់ឲ្យមួយទៀតបើថាគាត់អញ្ជើញមកម្បានគាត់មើលតាម YouTube ហ្នឹងហើយគាត់មកម្រួយគាត់មើលតាម YouTube ទៅហើយងាយមិននេះបងប្អូនលោកបងប្អូនមួយដែលនៅខាងបាត់ដំបងនៅចៃម៉ែងនោះណាកណាលោកមកផតចាប់បានអញ្ចឹងលោកបង្ហោះទៅគាត់ឃើញមនុស្សមួយច្រើននោះនៅកំពង់លោកនៅកុនកំពង់កណាលោកសឹងមិននេះសឹងអញ្ចឹងអរប្រគុណណាស់ព្រះអង្គគ្រូខ្ញុំកណាអរប្រគុណមែនទែនសម្រាប់ពុទ្ធអរគុណហើយអាត្មាក៏អរគុណជូនពរអ្នកទាំងអស់គ្នាឲ្យជួបតែនឹងសំណាងល្អហេងហេងអញ្ចឹងណាឲ្យរកចំណូលបានច្រើនរកចំណូលតាទូកអពោចុងក្រោយមួយម៉ាត់ទៅពេញទៅស្ដុករកចំណូលបានច្រើនឲ្យគេចូលចិត្តនិយមមើលតាមបានអញ្ចឹងណាកណាសាធុអរប្រគុណមានអរប្រគុណហើយនឹងសុខភាពល្អយូរវែងបាយគុំលាបងអរគុណ